ហ្នឹងហើយដល់គ្នានេះគឺជា power bank ហើយខ្ញុំត្រូវទៅចូល power bank នៅក្រោមទៀតហើយខ្ញុំត្រូវជិះម៉ូតូទៅចូលនៅអ្នកភូមិចិត្តៗហ្នឹងគឺប្រហែលជាហៅភូមិហ្នឹងហៅភូមិគូហើយតគឺថាឥឡូវយើងបានមកដល់ស្រុកភូមិគេបងប្អូនហើយនេះគឺផ្លូវទៅគូហៅភូមិគូអញ្ចឹងតែខ្ញុំមិនសូវស្គាល់ខ្ញុំហៅតាមតែគេបងប្អូនអើយយើងមកឈរជើងនៅខេត្តឧត្តរមានជ័យនិយាយទៅយើងស្គាល់ច្រើនណាស់ទេអញ្ចឹងនេះគឺមានបងប្អូនជាជនគាត់លក់ដូរច្រើនហើយនៅភូមិហ្នឹងចិត្តនៅកន្លែងខ្ញុំឈរជើងវាមិនឆ្ងាយណាស់ជិះពីកន្លែងខ្ញុំប្រហែលជាកន្លះម៉ោងហ្នឹងឥឡូវដល់កន្លែងចូលទូរស័ព្ទហើយនេះ មែនរត់ស្អីមែន លោកខ្លួនឯងថាបាត់មិនដឹងពីម៉ូចាណា អូដូចគេបានក៏មកមក គេលោកលោកគាត់វិស័យ នៅលើនុផ្សារបងប្អូនទៅទិញខាងគេលក់គេឯង ចូលមកទៅទៀតអត់តាមខ្លួន អស់តាមពីតែ ចាស់ទៀតណា ភ្លៀងមួយថ្ងៃនេះរហូតហើយយើងបុកចូលលៀនឋានរហូតសូវមានពេលជប់មក ដាក់គាត់ ហ្នឹងហើយបន្ទាប់ពីផ្ញើ power bank បញ្ចូលហើយគឺឥឡូវមកទិញបន្លែតិចតួចហើយនឹងសាច់ជ្រូកនេះបន្លែដូចជាស្ពៃហើយនឹងបន្លែយកទៅធ្វើម្ហូបចាំគេហើយឥឡូវមកចាក់សាំងសិនភាសាថ្ងៃហ្នឹងខ្ញុំអត់បានធ្វើលៀនឋានប៉ុន្តែខ្ញុំនៅចាំធ្វើម្ហូបឲ្យពួកគាត់ភាសាឈឺស្មាដែរមួយរយៈនេះហើយក៏សូមគេសម្រាប់មួយថ្ងៃហើយ ចូលចិត្តនៅធ្វើម្ហូបគេប៉ុន្តែធ្វើម្ហូបក៏មិនស្រួលហ្មងបងប្អូនឃើញទេបងប្អូនមិនស្រួលហ្មងណាធ្វើម្ហូបពេលខ្លះយើងត្រូវសម្អាតកន្លែងនៅហើយធ្វើម្ហូបហើយដងទឹកវាដូចជាដូចហ្នឹងស្រួយស្រួលស្រួលមិនស្រួលធ្វើលៀនឋានអាចថាយើងអត់មានឆ្លៀតមានពេលអង្គុយខ្លះវាមួយយ៉ាងម្នាក់វាមិនជាពិបាកហ្មងទេសម្រាប់ខ្ញុំបើយើងស៊ាំអីហ្នឹងបាទហើយឥឡូវនេះជាសកម្មភាពដែលខ្ញុំបានមកដល់កន្លែងហើយគឺ ទៅរៀបចំហើយនេះពោះគោលីពោះជ្រុងតិចហើយទិញមកមុខកន្លះគីឡូទិញចឹងជានេះផងហើយនឹងពោះផងហើយនេះដាក់ស្ងោរពោះហើយនឹងបានពោះជ្រូកហើយសូមឆាញ់មួយថ្ងៃបងប្អូនអើយហ្នឹងហើយស្ងោរពោះជ្រូកទៅមានបើខាញ់ដែរបាទហើយនេះចឹងជានេះហើយនេះព្រីងខ្យងដែរបងកញ្ញាក៏ផ្ញើឲ្យលើកមុនតន់ប្រើអស់ហើយសល់តិចតួចដែរហើយយើងប្រឡាក់ចឹងជានេះទុកហូបស្អែក យើងទិញមកមកខ្លះខ្លួនអញ្ចឹងគឺដើម្បីឆ្នៃទុកហូបឲ្យបាន2ទៅ3ថ្ងៃហ្នឹងទៅយើងរួចមកពេលឯណាបាទនេះច្បល់ប្រឡាក់ទុកបាទដល់រសជាតិស្អីបងប្អូនចេះធ្វើដែរហើយឥឡូវគឺកំពុងរៀបចំកន្លែងនៅនេះគឺកន្លែងនៅខ្ញុំមិនថាម៉េចទេក្រុមខ្ញុំក៏សូវជាប៉ិនរៀបចំដូចខ្ញុំហ្មងទេខ្ញុំនិយាយស្មោះត្រង់ហ្មងហើយក៏មិននិយាយលឹកជើងខ្លួនឯងដែរគឺខ្ញុំនៅ ឃើញកន្លែងណាអត់តំណងឬមិនគឺខ្ញុំសម្អាតហើយខ្ញុំអត់ចេះប្រហែលថាមនុស្សខ្ញុំវាអត់ចេះតនេអត់ចេះទុកដៃឲ្យខ្លួនតនេវាឥឡូវកំពុងច្បាច់សាប៊ូលាងចានបាទហ្នឹងហើយបងប្អូនហ្នឹងហើយការងារខ្ញុំរងថ្ងៃអញ្ចឹងឯងហើយមិនដែលសូវឲ្យខ្លួនតនេមកទេគឺបើតនេអាចធ្វើវីដេអូកាត់វីដេអូលេងនេះដូចឥឡូវហ្នឹងគឺខ្ញុំធ្វើសកម្មភាពប្រចាំថ្ងៃសម្រាប់ទៅហ៊ានជួបមុខដូចពួកខ្ញុំ តែកន្លែងខ្លះគេក៏តនេជាងខ្ញុំទៅកន្លែងខ្លះក៏រវល់អញ្ចឹងណាបងប្អូនបាទតែទោះយ៉ាងណាក៏មិនសូវជាតនេមកដែរបាទឥឡូវហ្នឹងគឺលាងចានលាងអីហើយទុដាក់ហើយឥឡូវចាប់តាមបោសសម្អាតហ្នឹងហើយបងប្អូនការងារខ្ញុំធ្វើហ្នឹងគឺសុទ្ធតែជាការងារប្រចាំថ្ងៃរបស់ខ្ញុំហើយបាទហើយបោសសម្អាតទុកដុតពេលល្ងាចចឹងកុំឲ្យវាសម្រាមវា ប៉ើងពេលខ្យល់ខ្លះអាចប៉ើងអញ្ចឹងយើងដុតពេលងាយអីចឹងយើងបោះទុកម្ដុំសិនបាទហ្នឹងហើយហើយឥឡូវហ្នឹងគឺបន្ទាប់ពីនេះហើយគឺឆ្អិនល្មមពុះក៏ bye bye.